ថាបណ្ដាយពណ៌មានគេរហូតដល់រដ្ឋសភាគេគិតគូរគេរដ្ឋសភាខ្មែរគេចេញគេចេញសិលិខិតដាក់កោតទៅបិសាចអាបានីអាបានទឹកគេប្រមាថបិសាចគាត់តែអានេះជាដល់ធំប៉ុណ្ណាណាជាពិសេសឬក៏គាត់នឹងគេអត់មានហៅបាត់តែមួយបាត់បាននេះថារដ្ឋរដ្ឋបាលខ្មែរសព្វថ្ងៃមិនត្រឹមតែនៅស្កោបាយ៉ងយូរតែអាស៊ានវាធួតទៀតពីព្រោះថៃគេដឹងច្បាស់ណាស់រដ្ឋបាលថៃគេដឹងថារដ្ឋបាលខ្មែរសព្វថ្ងៃគេថាទុនខ្សោយយ៉ាង យ៉ាងអាណាយុទ្ធសាស្ត្រខ្លាំងណាស់បានជាគេហ៊ានប្រមាថមើលងាយធ្វើដាក់ក្បែរបានបើសិនបើរដ្ឋាភិបាលខ្មែរខ្លាំងមែនណាសៀមមិនហ៊ានប្រមាថមើលងាយខ្មែរបាទអរគុណអរគុណច្រើនបងមិញខ្ញុំលឺសូបងលើកយកនិយាយថាដោយសារតាការអញ្ចឹងពេលដែលបងបិសាចប្រុសណាដែលជាក្រុមការងារទូទស្សនាមេស្កាខ្មែរអមតៈយើងបានដោយសារកំហឹងនៃការឈឺចាប់នៅអំពើថោកទាបរបស់ហ៊ុនសែន គាត់បានទេលហ្វូនទៅវាចែកដនអីដោយសារតែអាក្បត់ទៀតនឹងវាឃើញលេខនៅវិថាអូប្រហែលចារកម្មពួកវានឹងតាក់បានរលកមួយទៀតអីមើលទៅណាហ្នឹងហើយវាលើកមុនដំបូងគេគេណាគេបានទេទៅចង់ដបដងក្រោយមកគេផ្ញើសារតែនោះហែកទ្រាំបានលើកផ្លេតលើកផ្លេតមានបានលឺសំឡេងបងប្អូនឲ្យឃើញហើយវាចូលមកអត់លើកហ៊ុនសែនខលមកវិញណាទេត្រឡប់មកវិញ ដល់តែមកទៅក៏ខាងយើងនេះលើកណាក្រោយពីផ្ញើសារឆ្លើយឆ្លងចុះឡើងទៅនឹងបងប្អូនទៅឃើញនៅក្នុងការไลฟ์សូហើយពួកពេលនោះไลฟ์ផ្ទាល់មិនមែនជាការយើងកាត់តវីដេអូដោយសម្ដីអាចោមកសៀតហ្នឹងណាអាសណ្ដានឆ្កែឈួតនឹងវាចេញមកនិយាយថាវីដេអូកាត់តវាគ្ដួយមកអាថោកទៀបកាត់តយ៉ាងម៉េចវាអ្នកបោះវីដេអូនឹងខ្លួនឯងដល់ឲ្យបងប្អូនបានឃើញហើយ វាចូលវាប្រើភាសាចេញមកពីលបាត់សង្គមហើយរហូតជាតិអមរាយគេទីបំផុតវាទៅស្រែកថាខ្លួនវានឹងត្រូវក្មេងប្រមាថហើយអាណាខ្លួនក៏ភ្លើម៉េចក៏ដូចមកអាភ្លើអាសម្រាប់អាឆ្កែឈួតអាប្រធានព្រឹទ្ធសភាសណ្ដានឆ្កែអាឈាមថោកទៅក៏អាអំនេះចឹងគួរតែជេសពតើវាអ្នកជេគេវាទៅស្រែកថាវានឹងត្រូវក្មេងមើងងាយគ្រាន់តែបងបិសាចប្រុសនោះគាត់ហៅថាសុំជួបហ៊ុនសែនចង់ជួបហ៊ុនសែន ហើយវាឆ្លើយវិញថាអ្នកណាគេហៅហ៊ុនសែនដាច់សាច់មែនបើនៅប្រទេសនេះការហៅឈ្មោះមិនមែនជារឿងជាការប្រមាទទេមិនមែនជាការប្រមាទទេដល់ក្រោយមកដោយសារគាត់ក៏ផ្លាស់ប្ដូរអីយ៉ាបាត់ទៅគាត់ថាអូខេបើសិនជាហ៊ុនសែនគិតថាហៅឈ្មោះហ៊ុនសែននឹងវាដាច់វាពេញចិត្តក៏គាត់ហៅថាឥឡូវហៅថាលោកពូវិញចុះប៉ុន្តែអាចោមកសៀតនេះឃើញហ្នឹងក៏ដូចមកអាសណ្ដានឆ្កែហ្នឹង វាទៅជាថាគេនឹងក្មេងពីលក្មេងឆ្លួយហើយរហូតឲ្យកូនចៅវាចេញមកឯណាប្រើភាសាជេរប្រមាថសពបាទទន្ទឹមនឹងវាស្រែកថាគេក្មេងពីលវាប្រើកូនចៅវាចេញមកមកដៀលគេនឹងនិយាយពីលបាត់សាសណ្ដានដោយអាក្បត់ជាតិហ៊ុនសែនចឹងអូណាអាកូនចៅគេមិនចេញចេញចេញវាប្រើភាសាចឹងងុំឯណាងុំអាមិនសុំណាងុំអាគ្នាឯងអូនអាគ្នាអាគ្នាឯងបឡំបឡំ បងសម្រាប់ទៀតហ្នឹងសុផាថាអាខ្ញុំឯងបឡំបឡំហ្នឹងចេះទៅបាយបិសាទៀតអាខ្ញុំឯងបឡំបឡំគឺថានឹងគាត់ឆ្លាក់ជាងពួកអាកូនចៅរបស់ហ៊ុនសែនទៀតហើយថ្ងៃនេះក៏បងសូមនិយាយរឿងមួយដែរដែលទូប្រវត្តិថ្ងៃនេះដែលបងបានសរសេរបានថ្ងៃនេះហើយចាំយើងចូលប្រធានបទទៀតណាបាទអាយបងនិយាយបានទេអូនពេលណាណាអីបងនិយាយចឹងនិយាយចឹងអូខេ ខ្ញុំសូមជម្រាបបងប្អូនដូចតទៅខ្ញុំសូមបញ្ជាក់យ៉ាងច្បាស់ខ្ញុំគ្មានគោលបំណងចង់វាយប្រហារគ្នាឯងឬក៏ចង់បំបែកបាក់គ្នាឯងណាម្ដងឡើយករណីសំសខាខ្ញុំសូមជម្រាបបងប្អូនថាសំសខាមិនមែនជាគ្នាយើងទេទេល្មមទាំងខ្លួនឯងបងប្អូនមួយចំនួនដែលនៅតែជឿជាក់លើសំសខាសំសខាប្រើល្បិចកលគ្រប់បែបយ៉ាង យកលុយទៅទិញសកម្មជននៅថៃជាពិសេសនៅថៃហើយធ្វើបាបសកម្មជននៅថៃណាដែលមិនព្រមចោះចូលគេអាការធ្វើបាបមានរូបមានច្រើនរូបភាពដូចជាបិទប៉ាសពតយកប៉ាសពតទៅទុកអីបិទអាសរំរឿងមិនអោយចូលមិនអោយចេញមកក្រៅអីឬក៏រហូតដល់ប្រើហិង្សាទៅលើសកម្មជននៅថៃហ្នឹងហើយការនេះសំសខាមិនមែនជាករណីលុកក្បាលទេខ្ញុំសូមជម្រាបបងប្អូនទៅ បើជន់លក់ក្បាលខ្ញុំអត់មានបញ្ហាជាមួយខ្ញុំជន់លក់ក្បាលគេថាយើងវាយតិចជួយយើងឈប់ហើយក៏ប៉ុន្តែជន់លក់ក្បាលណាបើសិនជាចេញមុខមកវាយយើងវាយមិនមែនហើយករណីសំសខាមិនមែនជាជន់លក់ក្បាលសូមបងប្អូនចង់ចាំច្បាស់
ក៏នៅសំសុខាគឺជាចាលកម្មគឺយើងបាត់ពណ៌មានច្បាស់ណាអាការគប់ស្បែកជើងនឹងហើយរត់ទៅថៃនឹងគឺថាជកកោះជាការសម្ដែងដែរហើយដល់ថៃគេចាប់ទៅដាក់គប់បោះពីទៅគេបោះពីសំសុខាទៅរត់ទៅថៃបងវាអត់មានល្បីឈ្មោះវាស្កាត់ជាបងសំសុខាវាគឺជាមនុស្សសាមញ្ញគឺជាមនុស្សធម្មតាដូច្នេះហើយបើគេយកទៅវិញដើម្បីធ្វើឲ្យសំសុខានឹងមានរបៀបជួលមកខាងយើងវិញ ហើយក្នុងគុកសំសុខាដេកបន្ទប់ VIP សំសុខាគឺថាចេញចូលគុកបានតាមចិត្តកំសុខាគឺថាមានលុយចាយពេញណៃអនុពលវាច្បាស់ណាស់ពីក្នុងគុកអ្នកដែលចូលគុកជាមួយហើយសំសុខាគឺជឿការនៅក្នុងគុកសំសុខាគឺជឿការនៅក្នុងគុកគឺថាចង់បាយអារាគឺថាគ្មានអារាទេអានេះតោះដូចគ្នាណាហើយដូចស្ដេចបើគេខ្ញុំចង់ជម្រាបបងប្អូនថាខ្ញុំគ្មានគោលបំណងណាចង់បំបែកបាក់ពីឯងទេ ខ្ញុំគិតគោលដំណងណាចង់ឲ្យខ្ញុំឯងឆ្លុះនេះទេកាបកស្បែកសំសុខានឹងគឺចង់ឲ្យបងប្អូនយល់ដឹងថាតើសំសុខាជាមនុស្សខាងណាឲ្យប្រកបហើយសូមបញ្ជាក់ម្ដងទៀតសំសុខាមិនមែនជាមនុស្សលក់ក្បាលទេសំសុខាគឺជាចាស់កម្មមិនមែនជាមនុស្សលក់ក្បាលមិនមនុស្សលក់ក្បាលទេគេអត់មានបញ្ហាអត់មិនអាចបង្កើតបញ្ហាជាមួយយើងបានទេកុំតែមនុស្សចាស់កម្មគឺជាមនុស្សគ្រោះថ្នាក់បន្តដូច្នេះហើយសូមប្អូនល្មមចប់ជឿចប់គ្រប់គ្រ
ខ្ញុំមានរីឈ្មោះទាំងអស់ដូចនេះហើយបើសិនជាថ្ងៃណាមួយបណ្ដាញសំតការហ៊ានចេញមកគោអុកឡុកនៅបរទេសហ្នឹងខ្ញុំនឹងបង្ហាញឈ្មោះនឹងជាសាធារណៈបាទអរគុណបាទចាអរគុណច្រើនបងប្អូនអ្វីដែលបងត្រាខានគាត់និយាយនៅបងប្អូនចាត់ណាមើលឲ្យការពិតជាក់ស្ដែងចានោះឥឡូវយើងចូលទៅដល់ប្រធានបទយើងចុះ Facebook ខ្ញុំត្រូវគេរផតបងចាំតិចអឺមកដល់ពួកវាពួកវាតតទៅនេះអីទេតបអឺអូខេអុកឡុកដល់ហើយអុកឡុកដល់ហើយអុកឡុកមែនតើតែគាត់ខ្ញុំចុចអត់ទទួលយកអានេះនឹងតែខ្ញុំជិញខ្ញុំចូលតវ៉ាឥឡូវយើងឡាយចប់សិនអូខេសូមស្វាគមន៍ដល់បងប្អូនដែលកំពុងមានវត្តមានមកក្រោយចាមាននគរសេកមាសសៀមរាបអង្គរចាត្រកួនបឹងចាចောက်មីឃាចាសុស្ដីបងប្រុស ឆាំវិចិត្រចាអ្នកគ្រប់គ្រងប៉ប្រជាជនគឺជាជនរងគ្រោះដោយមិនដឹងខ្លួនក្រុមការដឹកនាំងងងខ្លៅធ្វើឲ្យប្រទេសលេចលួងបាត់បង់បាត់ដីបាត់កោះបាត់សមុទ្រឡាអឺសៀមរាបអង្គរចាក្នុងស្រុកច្រើនតែព័ត៌មានត្រពងអាចជ័យសែនទេព្រោះពួកវាខ្លាចហ៊ុនសែនមិនឲ្យអាចច្រាស់ ពួកនេះពួកនេះគេឲ្យស៊ីអាចក៏វាស៊ីដែរគឺថាអានឹងងាប់ឆាប់ទៅវាតាក់ទងជាមួយអាមេគ្រឿងញៀននៅក្នុងគុកវាមានគ្នាវានៅថៃច្រើនអ្នកទៀតហ្នឹងហើយដោយបងតារាខាន់គាត់ជំរាបអញ្ចឹងអ្នកដែលថាដឹងខ្លួនដកខ្លួនចេញជាបន្តទៅណាដូចខ្ញុំអញ្ចឹងដោយសារតែយើងឃើញថាជាជនរងគ្រោះគាត់ធ្លាប់រើយើងអាចដឹងអញ្ចឹងណា ខ្ញុំកំមុនមុនផ្ទុះរឿងនឹងខ្ញុំក៏មានភាពស្និទ្ធស្នាលមួយគាត់ដែរខ្ញុំយកការពិតទៅបងប្អូនឯសាអីខ្ញុំគិតថាគាត់ជាជនរងគ្រោះធ្លាប់ត្រូវរបបហ៊ុនសែននឹងធ្វើបាបគាត់ហើយខ្ញុំអាណិតគាត់ណាខ្ញុំថែមទាំងធ្លាប់មានផ្ញើលុយផ្ញើកាក់ជួយគាត់ទៀតខ្ញុំមិនដឹងថាគាត់អ្នកមានម៉ងម៉ងទេតែពិតខ្ញុំមានត្រតទេបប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 
quát chư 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 mà cọp rồi bỏ kê ná nâng ai quả chẳng bỏ sài tập bằng nâng tê ai bằng bốn nâng ai bị chà rà nạt ở khuôn ai tới tam dạ xâm đầy bốn sài xô mê ta quát bàn bỏ sài cho bác lọt ná ná nâng ai nhóm tự bàn sạch đạp xâm đầy quát đai quát dây chú bác mùi mùi chú bác bác quát tay bà đoàn chạ ok chăng dương chập đàn tay mà đón thà mù lại đây bàn dương chập ọc nha nét dương châu thiên bọt dương tay mà đón tư đường bằng cho lời nâng lớn môn châu thiên bọt nhầm xông bật thay một tích tiện trong khơi bảo màn ngay ní kê bật chanh xây kê bật chanh xâm nê nê kê bật chanh rụp hiếp rụp thọt miên bọn trà khăn miên nhóm miên đà lê miên bọn tài trọc nâng ngay miết bốn nẹ kê bật chanh ta xâm nê tế ta mà dễ niêng niêng á sầy nhưng mà thật là quạt đai bị ca đôi chìa bán pram chanam môn nâng ngay bần tay là nhóm đài miên ca chạy tôm mà quạt tê ở tha dương cơ thạc quạt chế nạp chế thạp tay nâng á
anh kê bị chân mắc cái tha nơi miền vẹt tiết ở lại kê bị chân ta à rụng nước màu xanh thì tiết kê bị chân sầm này anh nó còn không ai cái chạy thừa đai nữa trong prà tứ đuôi mạ cái bánh à sầm ram Hun Sen à thau hãy cái trong ban của anh tới mấy lôi đà hãy bầm rong do mà tinh nhạc bị cha nâng hãy dốc lôi nâng á tôi chui bùa rót khmai đại cùng phong rong cút đại cùng phong miền khoa khát cùng phong miền bạch nhá chia bị xếp bong ông bị chia cả giờ co nơi quát nơi bết ở quát phần lớn ban nơi là tập hợp cả sự cam ăn miền tiệp xa hãy dốc lôi nâng để chui bùa quát đó sai bạch hai bùa quát hay mùi tiệt à mà này ở lời co co cút đó khang thai kê bạc ca hai đà ra thai bạc chua bùa rót thai kì chân xa tầm bay bạc ca rạp tha có cút cứ chia được bao kê hết ấy cái à pi cái trâu mà xiết ai ở bên dây mà mát chẳng hãy ngay mà ngay cúi cất đây cất thôi bị thi mất cầm chặt tu sầm lên mẹ ca không ai ăn mà tại ban nãy bị thiên bực phiền nó càng nghe được hãy nhá nó à bị thiên bực phiền sầm đan chay anh trong xua các bạn hãy tự vinh thay là ca đại hãy trong cầm tay tu sầm lên mẹ ca không ai ăn mà tại bà chơi với à trâu mà xiết à bị thiên bực phiền sầm đan chay cứ đuôi mà cái ban anh chọn cái này chứ mua hai ban chỉ Hun Sen khăng lấy hồn một vì ông cái bữa Hun Sen cầm tích bạ phun từ bệnh bàn á cầm tích bạ sụp cuộc chuyện bàn á còn một tay tu nhà cá cầm tích ở bán là nó thua Hun Sen khăng ban chỉ Hun Sen từ liệt sai ăn bao hai cái chuôn con chưng cái ở tam bay của dương ở pha à có là bệnh thao cúc bệnh giang á thưa mấy ao mà chốn miên ca mình tôi sang sai mà lấy của dương hai phụ dương một tôn bế thì mình ta mình tranh xăm sạc cao và phiếp đá muối tha control rồi gọi lúc bao ta Hun Sen thế mình đi giải tranh chôn tự bị khang công tu mình đã sáng tranh tự pi nhãn nước tha nhưng mình ai khót cái bán thế còn mình ta mình mới được off thế hỏi à ca bằng hai à sai ăn nước tha thì chắc ao dương vài giờ tới không lại ở má chôn biên mình tôn trong sai cả vì đặt phai là ca bông vì đặt phai là ca chơi tài phai là ca bông chương viên sang nhầm sông thọt ở nơi mũi tụng mưa chỉ phai là ca để viên đi trong đập bay cầm tích tu này ca của viên trong ban viên trong cầm tích cho vui một phiếu viên đăng thả ôn kết bật đây đăng à bật băng phiếu bằng mắt bảo viên đại trơ công tăng như tu ở sầm lên nè ca nâng bỏ ác rạp mình tăng được phần nâng ổn cái thật tăng vì viên trong tầm bố ngay Hun Sen trong cầm tích bọn thương giấy đó cầm tay tu nè ca cứ chìa thì là con top chua bị xét vong bao nhiêu đó con top chua bị xét từ to tôi từ ca pia và tôm giấy mà quân quân tây nhất được chưa bao nhiêu biết khăng nào biết thằng được chưa biết đi trong ca phải ca cầm tích và tôm giấy tu tôm đẹp ca toàn bàn thân hai viên được thôi phải ca tạm bỏ đăng viên được thôi phải ca cầm tích và tôm giấy chứ bỏ và tôm giấy cái gì một tia một chia thật một tay cái thật một tia một chia thật tay nơi cài một tay nơi ở bên và đây cả cô mình đo thông bao từ Hun Sen cái cập tích bắt không rời còn khi lục xong xí thì tay bị chôm tay tiếp chấm cho là na chết to suối cái tay còn tay tay bắt không rời thế này được chưa hay mà chỉ Hun Sen cái thật khăng na khăng để xa tu tu nè ska ca pia bắt không rời mà học còn nên chỉ buộc cá cái đó bao cá xong thì than bao bao mà miền bắc ôn dương cọt comment nhầm xong mờ sẵn nó cọt comment cọt than xong nua ta ai tê ở bục lục xôn ra nâng lục Hun Sen ប្រើល្បិចយាយផាន់ក្នុងរឿងទុំទាវដែលយាយផាន់ប្រើល្បិចឈើឲ្យកូនមកជួបមែនទេត្រឹមទៅបងជឿដែរបងជឿបងសុំកាត់តិចអូនបងសុំកាត់តិចបងសុំកាត់តិចគ្រាន់តែបងលើដំណឹងថាហ៊ុនសែនចាប់ពុកលោកសនតារាហ្នឹងបងមានអារម្មណ៍មួយព្រាមគេប្រើល្បិចទេយល់ទេគេប្រើល្បិចទេគេថាគេប្រើល្បិចទៅប្រកាសចាប់ទៅក៏តែគេអត់ចាប់ទេយល់ទេគេធ្វើចឹងដើម្បីឲ្យលោកសនតារាបាក់ទឹកចិត្តអញចំពោះបងប្អូនគិតចឹងហើយអាយចាប់ហើយទូបងគឺជឿច្បាស់ណាស់អូនយ៉ាងយូរ3ខែគាត់ឡើងពុកលោកសោតារាវិញយល់យ៉ាងយូរគាត់បើសិនលោកសោតារាមានចំហរឹងបងហ្នឹងហើយតែបើលោកសោតារាមានចំហរឹងបងហើយយូរគាត់2ខែទៀតពូពុកលោកសោតារាអត់មានកំហុសទេហើយគាត់ជាអ្នកគ្រប់គ្រងប៉គឺថាប៉ប្រចាំគឺថាប៉ប្រជាជនគឺថាតាំងពីបាទជឿរត់ដល់ចុងសក់អានេះនិយាយចំណឹងដូចតែមិនតែកំទោបកប្រជាជនស្អិនអញ្ចឹងគេធ្វើបាបទេអូនយល់ទេគេធ្វើបាបទេពួកនឹងដឹងច្បាស់ណាស់តែគេធ្វើបាបមនុស្សណាដែលសមសម្បត្តិគេឲ្យគេនឹងអាចលងគ្រោះនៅថ្ងៃណាមួយដូច្នេះគាត់តែជាល្បាយរបស់គេចំពោះការគិតបងៗពេលបងលីទម្រឹងទៅមកតាអូគេលេងល្បាយណាស់លោកសនតារាយល់
ពីការពុតគាត់បានធ្វើល្អណាស់បាទសម្រាប់គាត់នៅចំនួននេះចាអរគុណច្រើនដល់ម្ចាស់សំណួរចានឹងហ្នឹងខ្ញុំហ្នឹងបងតារាខណ្ឌគាត់បានបកស្រាយហើយសម្រាប់ខ្ញុំមានតែផ្ដាំផ្ញើទៅដល់ក្ដួយមកអាពីបាញ់ណាអាគាត់ជាតិហ៊ុនសែនអាសម្រាមអាសណ្ដានឆ្កែអាប្រធានព្រឹទ្ធសភាសណ្ដានឆ្កែពួកឯងដោះស្រាយបានតែបញ្ហាឆ្កែបញ្ហាមនុស្សដោះស្រាយអញ្ចឹងទេ 5 ថ្ងៃគេពិសេសទៅអាសនាមឆ្កែឯងណាដោះលែងឪពុកលោកគ្រូសូនតារាទៅវាថោកទាបពេកហើយតែទៅចាប់ឪពុកទៅចាប់ឪពុកគេមិនអាចគំនាបឲ្យកូនអញ្ចឹងវាជាល្បិចក៏ដោយដោយការបកស្រាយរបស់បងតារាខណ្ឌទៅនឹងសំណួរបងប្អូនយើងដែលគាត់សួរថាវាជាផែនការដូចជាផាន់បោកនឹងទៀវណាគឺជាឈឺធ្វើជាឈឺឲ្យបោកនឹងទៀវទៅហ្នឹងណាហ្នឹងហើយទោះបីជាផែនការក៏ដោយវាជារូបភាពមួយដល់អាក្រក់ដល់ថោកទាបដល់កំសាក់ ដែលហែងធ្វើនេះណាចង់ឈ្នះគេចាប់ចាប់ឪពុកគម្រាមកូនសូមដោះលែងឪពុកលោកគ្រូសូនតារាដោយឥតលក្ខខណ្ឌដោះលែងជាបន្ទាន់អាថោកទាបក្ដួយមកអាប្រធានព្រឹទ្ធសភាសណ្ដានឆ្កែណាស់ប្រាំផ្ញើប៉ុណ្ណឹងទៅវាកុំឲ្យគេមើលឃើញសណ្ដានថោកកំសាករបស់ហ្អាយវាច្រើនពេកវាច្រើនទៅច្រើនទៅហីកុំរៀមកំហែងណាដបងដបងតាក់ទាញណាលួងលោមទិញទឹកចិត្តសពបែបយ៉ាង ប្រើល្បិចថោកទាបសបបែបយ៉ាងចង់ឈ្នះគេនឹងគឺថាល្បិចមិនក៏ឯងហ៊ានប្រើដែរក៏ដោយមកឈាមថោកខ្ញុំនៅតែមិនជឿទេបងស្រីមិនជឿជឿអីគេខ្ញុំអត់ដឹងដែរនេះជឿថាវាជាល្បិចដែលឪពុកលោកគ្រូសុនតារានឹងចូលដៃជាមួយហ៊ុនសែនលេងល្បែងនឹងគឺយ៉ាងម៉េចសម្រាប់ខ្ញុំខ្ញុំអត់ដឹងដែរណាខ្ញុំអត់ហ៊ានថាទេគ្រាន់តែថាខ្ញុំសូមឲ្យអាក្បត់ជាតិហ៊ុនសែនអាប្រធានព្រឹទ្ធសភាសណ្ដានឆ្កែនឹង ដោះលែងគាត់ទៅឬសូទៅគាត់អាយុច្រើនហើយមានបញ្ហាសុខភាពទៀតឲ្យគាត់គុំប្រើល្បិចថោកទៀតអញ្ចឹងសណ្ដេចពុកចង់ថាបើឲ្យចូលចិត្តស៊ីអាចកូនត្រូវតែស៊ីអាចតាមដែរទោះបីមិនចង់ស៊ីឬស៊ីទៅចេញអួតក៏ដោយទៅយ៉ាងចឹងឲ្យលោកគ្រូសុនតារាក៏អាយុ70ឆ្នាំហើយគាត់អត់មាននៅឋិតក្រមការគ្រប់គ្រងរបស់ឪពុកគាត់ទៀតទេ គាត់ចេញមកនិយាយបង្ហាញនៅឆន្ទៈនៅមតិរបស់គាត់គឺជាសិទ្ធិរបស់គាត់គេហៅសិទ្ធិគឺថាធម្មតាពលរដ្ឋចាប់ពី18ទៅណា15ឆ្នាំទៅមានសិទ្ធិក្នុងការបញ្ចេញមតិហើយអធិនិកក្រមការគ្រប់គ្រងរបស់ពងម្ដាយទេហើយគាត់ជិត40ឆ្នាំហើយគាត់រស់នៅប្រទេសបារាំងនេះរឿងអីហែងមកចាប់ឪពុកគេវិញគម្រាមកូនគេចឹងក៏ដូចមកអាប្រធានព្រឹទ្ធសភាសណ្ដានឆ្កែអាឈាមថោកអត់តៃហោងហើយនៅជិតអញអែរវែងណាមកជួយឲ្យដាច់កពលហ្មងណ
rồi còn ăn miên tê còn miên chun đâu cường miên tê tại à chiêm thau nó sần đan việt thau bom bôn miên này trong bị cà bật cà bị cà pi chăn mồn việt để chấp dụng chun mà nhẹ nơi không mình tụt tật hay miên áp lực mũi do cường miên á cái thọt ban để chạy đó nó cái thọt ban á do tự nhóc gặp không gặp bao giờ dụng chun nâng chiêm thau miên tê na à pi ba sừng côm à tạc cô hôn đi chúng mày tập con trai với cả tranh mà sẩn đan thau đây chẳng mà tham mình nuốt hết từ xếp cục piel piel xếp cục mình đứt đời xa po rót không ai thất nơi cầm ca cục cương rồi bắt chun piel rồi bắt chun thau tiếp mình chẳng sầm bô từ đời mình nuốt piel mình nuốt thau tiếp phổ biến mình đâu tập phát cầm đứt nữa ngay ô nhom mặt đăng ngay sầm nuôi nó nhom sầm mặt chải vậy bảo bong rồi trà khăn ai chải bát bảo ai chải tới miền bong phố nhớ số tháng ta lục say xong sạc ha đập máy cho lụa cá bát đòi xa mặt đai chứ ta chỉ lấy đai rồi tế phun nhom mặt đăng và chắc nhom mặt chải miền nam phun sắt bảo ban phò được miền thì không sập sáng nè phun sắt được đấy bảo ban nhom mặt miền nam sao mong cứ tha xong sạc ha lụa cá bát tăng vì nơi bốn đường châu cục là kim bị chun cả ca cúc sợi chứ còn chiếc ca sầm đáy này cũng không dự xong được khá khi cha tam po mình bị không thể xong được khá khi cha trực cha ca bỏ hôn sáng tăng bị chuẩn nón chia bị chia tăng cái bánh sầm lạp chào này bạn đây là xong được khá khi chia luôn bỏ cái tăng bị như vậy cao thì cúc sợi chứ xong được khá rót tới thay là bây giờ cho mình đang còn mình tới phía luôn đi thay mình miên đường đi đi thay control xong được khá mà cái chấp bị thay rồi ở châu cục tới sầm đáy thôi chia người đi khá ha người đi về đấy người đi chẳng đây nhá ai đi khăn cốc dùng sông chỉ ta nơi khăn cốc á xong tục khá miên lưu trái bình đầy xong tục khá miên bật tung bay VIP xong tục khá trên chỗ cốc mà ra các bạn này miên tên một tới bởi lý tình dốc bay ai hô phong ai nhằm phong hỏi xong tục khá nơi khăn cốc kì
chứ cá mùi trong sông cá trong bay nó nát cái bán này người ta sông cá cá chim mình xả cá xả ấy nè mình mang chỉ cá lưỡi lớn bò điên thế bò ô trên tầng thà sông cá hơi hun sen khó kia toàn là muối hun sen chỉ pro sông cá chỉ xây nó bách đôi kia tới dung dung tới sao sao tới chơi túc túc chạm thằng làm sao bánh nhá sông cá bằng họ video clip muối share video clip muối âm pi tất cả một chút được không ai để kia bay bay cái bao bay bay cục sấy chiết sấy về sấy xăm sực khác sẽ khép chân lên lưỡi nâng xăm bốc ảm như thắng xăm bốc hơi rồi xe phía chân á rồi cám một chút khmer xăm bánh nhẹ bóng ôn châu tôi bây giờ khao xăm sực khác rồi cám một chút khmer để thái thật kì bay bay bốc quạt lại bê lại kì bay bay bốc xăm sực khác xe mà to hơi rồi xe khép chân mũi rồi xe khép chân mũi thá xăm bốc hơi như thật sử dĩa nâng mình biết nâng bởi cách đấy sử dĩa nâng mưa thì ăn rồi ta xăm bốc hơi chắc bằng người ta xong thì khá mà mang chìa vấy đây nhưng lực lại thì ta xong thì khá ở đây phút khó ớt không hiểu sai thì xong thì khá cho chúng ta ở đây là mấy kiểm trong mình cho lực lại cầm tay kiểm trong mình chết ở bóng bốn lưng ở phía ca phút khó rồi bỏ xong thì khá ta khiếm ta khiếm rồi đôi xa xa đây khiếm rồi đôi xa xa đây là cái lôi mấy khiếm số chỉ biết ta khiếm rồi đôi xa bất thế hà mong xin sai được chấm thuyết ca sao được làm chấm chấm xong tay khuôn ấy tay ấy hai tay đạo quân kiếm người ta còn ở miền cang như thứ pin thay thế đó với miền cồn bấy là tìm mua là mọi gì tìm mua chắc kiếm từ đâu mua cầu support phải được cái chắc người ta anh cứ chắc ca của họ mua ở dưới hai miền cang của họ chờ anh đó xong thì ca người ta ấy phu được phô đấy cái người ta ăn có biểu sáng đi phu phô hỏi chào kia tha kia chỉ đã phun được đưa ti ho chẳng luôn ai chỉ chôn qua tiền đó cháu hơn lục xong thì ta chỉ chôn qua tiền tôi xong được khá chẳng thì cháu chúng ta không chỉ chỉ ấy chỉ duôn chỉ ở đây bảo một trạm lúc ấy ở bãi bãi cái gì chẳng một tháng bảo ổn đáp hao như tôi cứ bị cha nào chứ mà à mấy đề xong được khá gì được bán người ta đối hút sai không thể thư dung thể thư dung thể thư sau thể thư sau rồi mình mấy thì đẹp lúc luôn thế trong kiếm số mình chép mà nói đi xong thực khá mình mấy chỉ đẹp lúc luôn thế xong thực khá cứ chỉ cha các bộ bộ hôn sen đang bị muốn châu cục được được chế bao ô tới đang ở chỗ ba bạn muốn được chia với đây còn gì vậy bạn ở con cho để bạn xua nữa mà ai chăn được bài khi nó bong bồn của mai chăn nhóm nhóm mặt ban phần miền mẹ đã chăn nhóm mặt ban mình anh gì ban có bạc bài được bao trả khăn nhóm đó là cái này chút bao trả khăn cho mình tay mà để dạy đi dân khơi thả sạc cam nè chả được cam rồi kia sạc cam nó của ai hôn sai tha trơ tay cầm tích tu được tua sầm lây mà nè sạc cái bàn và cho những người khi mà dạng đi cái chân mau cái prau rút phía bên nát hơi chân ấy nà rồi rút messenger whatsapp ấy nà này nà màu chân mà prau ấy nâng hay những khi miền nè xe khi miền nè cho tôi comment cái chạy ca cái này thôi giang sạc cam ổn hai phong thao messenger nữa nà cái chụp việc và chôn vào Messenger WhatsApp nơi WhatsApp bọn này đã tẹt tung này nà WhatsApp miền nhóm bọn tà khăn bọn bài sai là lê tẹt tung xuân sai nữa dạ miền tà ru kê bằng tay ạ miền xùm lên hay cái ai cả cam kê nâng bằng hoa tớ miền nhạc xe miền nhạc khả môn thư chân đồng bay thư ao dơ nâng miền cắt tục chật nì bộ phần ca kê tay tay cầm tích ở ban mà nhạc giả ní phù việc không việc đây cả hai nà của bộ dương ban bộ ban bằng hai ông pi phép ám mà bảo vệ và chẳng sống ai bong ôn mai nè chuyện dũng trời tai tầm rong cô đào dương cứ chun các bát chết hồn sàn đại cùng bông bằng phai về tây chiết vì cao việc cục cường có chỉ ra được cắt ở dùn để lấy à câu này vì lực của tóc máu việc mình to cắt tức đây mai ai tới xiêm bong ôn hai bọn bồn khơi nháy mình toàn ba mà chăn ban tâm ban mà chăn năm mình mà toàn ba mà chăn tớp tay được ban mà chăn năm chiếc ở lớp có cụt việc ban cắt ao từ thầy nè ao từ xiêm nừng việc ăn miên chân mà to quá ăn miên chân mà này gì rồi chăn này hai giờ ăn miên trơ mình to ao trọc cô có bắt chiết mùi ní bần to căn ẩm nát bầm phai bật tê chiết bầm phai nơi anh sắp bắt thom chiết to từ tê ruộng khné từ khné bằng bồn ruộng khné quan trở cho là ná chết to sú đam bay ca phát đầu mùi ở nhà phật gật cho là ná chết to sú ca tránh vì chăm tẹt ở bóc là chưa bồ rọt khmai chẳng nhầm xông ông piêu nếu đó bóng ông là chưa bồ rọt khmai cực tự tí
ចូលរួមទាំងអស់គ្នាណាចូលរួមគាំទ្រចលនាជាតិតស៊ូដែលសម្ពោធពីការថ្ងៃ9វិច្ឆិកាមួយឆ្នាំ2021នេះដោយលោកប្រធានសំរងស៊ីហ្នឹងណាដើម្បីឲ្យខ្មែរយើងរួមកម្លាំងគ្នាធ្វើការផ្លាស់ប្ដូរត្រកូលហ៊ុនណាកំចាត់អាតកោក្បត់ជាតិនេះចេញចាបងសូមបន្ថែមតិចដែរខ្ញុំសូមជម្រាបបងប្អូនថាអាការនេះស្រមៃឬនេះយល់សពចង់ទៅចូលរួមបោះឆ្នោតទម្លាក់ហ៊ុនសែនណា បោះបង់ចោលទៅបងប្អូនតើអាការចូលរួមចង់ចូលរួមបោះឆ្នោតទម្លាក់ហ៊ុនសែនគេថាបោះបង់ចោលបោះបង់អាប្រត់ទម្លាក់ចោលពីព្រោះតកូលហ៊ុនមិនអនុញ្ញាតឲ្យយើងទៅចូលរួមបោះឆ្នោតដោយយុត្តិធម៌សេរីទេគេធ្វើជាលបែងឲ្យបាក់សិបាក់កម្លាំងជាតិនឹងចូលរួមបោះឆ្នោតថាជាមួយគេទៅក៏តែគេឲ្យប្រហែលអីអនុសាសន៍ទៅលើគេទេដូច្នេះហើយ មានតែយើងគ្មានជំរើសទេមានតែកុំយើងគ្មានជំរើសអ្វីក្រៅពីគ្រប់គ្រងចលនាជាតិតស៊ូទេពីព្រោះមានតែចលនាជាតិតស៊ូទេដែលជាក្រីសង្គមរបស់ខ្មែរដែលជាក្រីសង្គមរបស់ខ្មែរអាចទម្លាក់ទៅខ្លួនបានពីព្រោះមានតែកម្លាំងមហាជនទេមានតែកម្លាំងមហាជនទេបងសួរបងប្អូនចាប់ចាប់ចាប់មានតែកម្លាំងមហាជនទេដែលអាចដួលរំលំ ឬគេហៅថាផ្លាស់ប្ដូររបបប្រជាបានពីព្រោះអីកូលហ៊ុនគេថារបបប្រជាមិនអនុញ្ញាតឲ្យយើងទៅចូលរួមបោះឆ្នោតដោយយុត្តិធម៌សេរីបានឡើយហើយបោះបង់ចោលអាប្រត់យុទ្ធសាស្ត្រយើងទៅបោះឆ្នោតទម្លាក់ហ៊ុនសែនគេថាគ្មានទេគ្មានទៀតទេគ្មានទៀតទេបើដល់កលៈទេសានេះហើយហ៊ុនសែនវាគ្មានទៅឲ្យយើងអីថាទៅបោះឆ្នោតដោយសេរីឲ្យទម្លាក់វាចោលបានទេហើយកុំសង្ឃឹមថា រដ្ឋអន្តរជាតិដាក់តន្តកម្មសេដ្ឋកិច្ចទៅលើហ៊ុនសែនបន្ថែមទៀតដើម្បីហ៊ុនសែនបើកសិទ្ធឲ្យមានការបោះឆ្នោតដោយសេរីក៏ខ្ញុំសង្ឃឹមមិនសោះបាទគឺជាការដូចដូចទូសពបាទហ៊ុនសែនបានយល់តល់មកហើយគាត់បាននិយាយថាហើយដាក់តន្តកម្មដាក់ទៅអញអត់បាយស៊ីអត់បាយស៊ីពលរដ្ឋខ្មែរថាហ៊ុនសែននិយាយច្បាស់ដល់ច្បាស់ដូច្នេះហើយបាននិយាយថាដូចជាអន្តរជាតិដាក់តន្តកម្ម 100%ឬថា100ដងទៀតគឺកូនសែនមិនប្រឹកក្បាលទេបាទពីព្រោះហ៊ុនសែនដឹងច្បាស់ណាស់អ្នកដែលស្ដាប់គឺជាពលរដ្ឋបាទអរគុណបាទអូខេបើខ្ញុំមើលខមមិនបងប្អូនយើងបដាបដាគាត់ថាដើម្បីយើងឆ្លើយតបជាមួយគាត់ចូលរួមដល់គ្នាបងប្អូនចូលរួមដល់គ្នាខមមិនថាមូលហេតុអីយើងត្រូវតែគ្រប់គ្រងណាយើងត្រូវតែគ្រប់គ្រងចលនាជាតិតស៊ូ ហើយខ្ញុំនឹងបកស្រាយជូនបងប្អូនបន្តបន្តតាមរយៈជាមួនឹងខមមិនរបស់បងប្អូនហើយខ្ញុំនឹងដូចខ្ញុំបានជម្រាបបងប្អូនមាញ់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 ហ្នឹងដូចជាបងតារាខាន់ថាសូមឲ្យចូលរួមជាចាំបាច់ចាស់បងប្អូនចូលរួមបើយើងចង់បានការផ្លាស់ប្ដូរមួយពិតប្រាកដយើងចង់ឲ្យយើងនឹងមានជីវភាពរស់នៅថ្លៃថ្នូរសមរម្យចង់ឲ្យប្រទេសយើងនឹងមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដមានសុខសន្តិភាពពិតប្រាកដមិនមែនខ្លែងខ្លែករឿងអីទ
mục bộ quân anh mùi tệ toàn là xe ná lại nà có miễn đáy ốc quân xăm đẹp hiếp tại bọn ôn tờ mơ tam chân ở bọt cả đá krong cả đôi lưu sô tay xùm rãi nê phiếp ác dụ thoa ca chư chấp bọc chư bộ rọt mai áp phí bọt lại nà xùm rãi nê ca chư chấp nê cả lại nông nâng rứ xăm đẹp hiếp bọc chân có bọt chết bà chân sọc mai sọc ngay á áp miễn tê xăm đẹp hiếp lập thịp bị chia thập tay miễn tài ca rùm lộp sức mà nụ chẳng xong ai cho rùm tặng ọc nha cho rùm cho mùi nâng cho là ná chết to xú cứ plap dương cho rùm ô có ba trò cô có bắt chết hôn xe đi đọc bây đa lực thịp bị chia thập tay được không tệ dư bà lục xong dì bàn được xì bọn mùi bọn sở lãnh nào đó ai bạ chánh nha bị ai bạ chết bị ai bạ chết nha bị ai chết nha đó ai bạ chánh bị ai chết ល្អណាស់ហើយបងបងអូនការចូលរួមជាមួយចលនាជាតិតស៊ូមិនមែនធ្វើដើម្បីតែអ្នកប្រឆាំងអ្នកប្រជាធិបតេយ្យសូមតែអ្នកគ្រប់គ្រងគណៈបកសេប៉េហ្នឹងក៏បានផលប្រយោជន៍ដែរពួកយើងធ្វើដើម្បីលទ្ធិប្រជាធិបតេយ្យបានផលប្រយោជន៍អស់គ្នាអូនសូមបងជួយអស់គ្នាពីព្រួយអ្នកគ្រប់គ្រងប្រជាជនភាគច្រើនគឺក៏រហាមណាស់អូនភាគច្រើនគឺថាក្ររហាមណាស់អ្នកមានតែប្រមាណ 100,000 ប៉ុណ្ណឹងដែលជាខ្សែរបស់តកូនប៉ាគេទេភាគច្រើនគេថាក៏រហាមដូចអ្នកគាំទ្រប៉ាប្រឆាំងអញ្ចឹងដូច្នេះហើយការចូលរួមចលនាជាតស៊ូគឺថាជាការរំដោះជាតិទាំងអស់មិនមែនតែប៉ាប្រឆាំងឬក៏ប៉ាណាទេគឺថា
ហើយការចូលរួមចលនាជាតិតស៊ូនេះគេថាបើមានការចូលរួមច្រើនអន្តរជាតិទទួលស្គាល់ហើយនឹងអាចបង្កើតជារដ្ឋាភិបាលនេះទេបានទៀតផងហើយពីថាអន្តរជាតិទទួលស្គាល់ពេញលេញហើយគេថារដ្ឋាភិបាលខ្មែរនឹងរលំនៅថ្ងៃណាមួយសំខាន់គឺបងប្អូនដែលចូលរួមការចូលរួមជាមួយចលនាជាតិតស៊ូនេះបាទសរុបគុណ នឹងមើលខមមិនបងប្អូនបដាបដាបងសោកចូលទៅយល់ថារិផតទៅប្រទេសដែលគាត់ជ្រកកោននយោបាយបញ្ជូនគាត់មកស្រុកមើលថែឪពុកម្ដាយនិងបំរើសម្ដេចពួកគាត់បានដែរឬទេនឹងខ្ញុំឮសូបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសជាពិសេសនៅប្រទេសកាណាដាគាត់បានណាប្រមូលស្នាមមេដៃដើម្បីដាក់ទៅតាអង្គការឬក៏ អង្គការចឹងសមាគមមួយណាដែលតែមើលចំណូលចូលរបស់គាត់ហើយដើម្បីប៉ណ្ដឹងដើម្បីឲ្យគាត់ទៅបំពេញកតាបកិច្ចមើលថែឪពុកម្ដាយម្ដាយរបស់គាត់ក៏ដូចជាឪពុកគាត់ហ្នឹងហើយខ្ញុំឮសូពតមួយដែរខ្ញុំអត់បានដឹងច្បាស់ទេណាតែតម្រឹមមើលប៉ុន្តែសូមឲ្យបងប្អូនយើងកុំវល់ចាមួយនឹងពួកអីហ៊ុនសែនវាចង់បង្កើតស្ថានភាពហ្នឹងកុំឲ្យយើងចាប់អារម្មណ៍រឿងប្រទេសជាតិកុំឲ្យយើងខ្វល់ខ្វាយអំពីរឿងកោះគុតដ
share mean that common mean a two butter kiss a camera. One nung panaka of a cake. Come qua, young, the bronco, now young, good at a cohun. Box near box might be from hang hatch and win. Come qua, don't come. Get away, turtle. Never box up your old box on a year talk there. Old cockcoder, cried as you got out the peon. People are here. A captain, dear cockcoder. លុតតាតែធ្វើចេញឡើងពីរដ្ឋបាលខ្មែររដ្ឋបាលខ្មែររដ្ឋបាលខ្មែរអាចដាក់ពាក្យប៉ណ្ណឹងទៅអង្គការសហជីវជាតិបានក៏តែបើរដ្ឋបាលខ្មែរអត់ខ្វល់លន់គេថាគេយកហើយគេយកហើយយល់ទេដូច្នេះហើយដើម្បីចាប់បានកកគុណទៅវិញតតែយើងដួលរំលំរដ្ឋបាលគតិយុត្តិចេញបានទើបយើងអាចបង្កើតរដ្ឋបាលថ្មីថ្មីបានហើយរដ្ឋបាលថ្មីអាចនឹងដាក់ពាក្យទៅអង្គការសហជីវជាតិអាចនឹងទាមទារយកមកវិញបានដូច្នេះហើយអាកកគុណនឹងគេថា ពីបាត់ហើយដោយសាររដ្ឋបាលខ្មែរមិនខ្វល់ខ្វាយទោះជាយើងស្រែកបើលៀនដល់100%ដល់ក៏បែកអាកាសក៏វាមិនបានដែរសំខាន់ចលនាតស៊ូជាតិចំពោះបងបងអត់សូវនិយាយពីរកកគុតមកពីទីធ្វើពីការទេគេយកបាត់ហើយពួកអីយើងជាយើងជាប្រជាជនពលរដ្ឋធម្មតាយើងមិនអាចទៅទីទីបានទេតតែរដ្ឋបាលស្របច្បាប់ទើបអាចដាក់ពាក្យទៅអង្គការសហជីវជាតិទៅទីទីកកគុតវិញដូច្នេះហើយដើម្បីចាប់បានកកគុតវិញ យើងត្រូវតែគ្រប់គ្រងទៅលាតនហូពេលទៅដល់ហូពេលក៏ប៉ុន្តែបងចង់និយាយទេតតែមានរដ្ឋាភិបាលថ្មីរដ្ឋាភិបាលថ្មីដែលមានលទ្ធិពិសេសទៅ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 ទ
miền đặc ca phá đồ tê bà bong bồn tha chăm nè ni chăm ông ca sạ chi chia chăm ấy chăm ui đừng thật chạy chạy ui sụp bật ui sân bò thật chạy nếu ai bọn bọn cái gì thì chạy thích bật nếu ai bọn bồn chung chung chạy bọn đó thì có cốt mình toàn bắt đi còn tay không sở máy đi bắt hơi còn sở máy đi bắt hơi còn mình tay mình sân gì riêng trong bàn có cốt mình vĩnh to tệ miên rõ thà tụi bà thuấy để miên sáng tệ trong tiêm chiếc có cốt mình vĩnh được chứ nên hơi mình trong bàn rõ thà bị bà thuấy to tệ như con trô cầm lăng chiếc cho là chiếc to su vì bố miên ca con bởi sân gì miên ca con trô cháu ông ta chiếc được chú có hơi những ai một cái rõ thà bà miên tế bàn rõ thà bà cái một tế bàn hơi bên na ông ta chiếc được chú có rõ thà bà cái tế rõ thà bà nơi không sốc rõ thà bà là hôn sai nữa nhưng miên bánh hà thọ bà áo nhưng rủ mình thay ra môi dịp khăn vì bố ta kia ông ta chú có hơi cái thá cái phát đạch chùm đoan sẽ kết chùm đoan và dịch khám bây giờ bố rõ thà bà khmer được chứ nơi rõ thà bà khmer nhưng miên bánh hà thông hơi thay ra môi dịp ai dùng đúng tạo ai ai cầm trái dùng khăn phất bóng ôn cốt bạc tới tại chỗ luôn con trô cho là nó chiếc to su và sân trong bán sợi phía bất bật con trong bán
ប្រជាធិបតេយ្យប្រកាសឲ្យចង់បានការរស់នៅដោយជាមានជីវភាពបរិបូរដោយមានមោទនភាពថាជាខ្មែរពីព្រោះខ្មែរនៅស្រុកថ្ងៃបងខ្មែរនៅស្រុកថ្ងៃដល់ទីណាគេប្រមាថមានងារថ្ងៃទៅដល់នោះមើលបងប្អូនខ្មែរនៅជាពលករឬក៏ជាសកម្មជនភាគខ្លួននៅថៃគេថាថៃប្រមាថមានងារណាមកគេថាគេហៅខ្វែថាជាពូចស្បូវឬក៏ពូច ហ៊ុនសែនមិនញ៉ៃទៅកុំថាតែយើងបញ្ហាលោកធានស្អីទេសំរងស៊ីដូចខ្ញុំនិយាយតដែលតដែលបងប្អូនសំបីតក្រុមការងារទូទួសសំលេងម្នាក់សកាខ្មែរអមតៈក៏អាសន្តានឆ្កែនឹងវាខ្លាចដែរបើចឹងបងប្អូនអត់មានហេតុផលអីបងប្អូនត្រូវខ្លាចអាក្បត់ជាតិនឹងទេព្រោះវាបានក្បត់នៅទំនុកចិត្តរបស់បងប្អូនដែលជាម្ចាស់ឆ្នោត ให้บ้องโอนกุมพงรองครัวโดยสารอัตโกกบัตรจิตนึงบ่จังให้บ้องโอนรวมគ្នាឡើងรวมគ្នាควบคุมจลนาจิตต่อสู้บ้องโอนយើងអាចเตรียมเตียบ้านទឹកដីយើងមកវិញយើងបង្រួបបង្រួមផែនការខ្មែរលើខ្មែរក្រោមខ្មែរកណ្ដាលយើងរួមកម្លាំងគ្នាយើងជាប្រជាជាតិមួយដែលធ្លាប់មានមរតកជាប្រទេសមួយដែលអច្ឆរិយៈមានទឹកដីធំធេងឥឡូវយើងរួញទូទៅទូទៅត្រូវគេប្រមាថជន់ឈ្លីគ្រប់រូបភាព គេមកមើងងារយើងដល់ក្នុងប្រទេសទៀតហើយបងប្អូននៅពេលដែលគេមើងងារបងប្អូនស្រែកឈឺចាប់មិនថាគេមើងងារឲ្យរូបភាពណាជួនកាលគេយកបាត់ប្រថុយយើងយកទៅកែឆ្នៃយកទៅឲ្យឆ្លៀកពាក់គេដល់ពេលយើងឆ្លៀកដែរគេថាយើងលួចរបស់គេយើងឈឺចាប់ដោយសារយើងមានមេដឹកនាំចៅមួយសៀតជាអាយ៉ងជាកញ្ចាស់ដាច់ខ្លៃរបស់គេបើចឹងណាការដែលបើសិនជាយើងមានមេដឹកនាំមួយខ្លាំង ណាមានភាពឆ្លៀវវៃចែកមានភាពរងមាំធ្វើឲ្យប្រជាពលរដ្ឋរស់នៅក្នុងរាជចម្រើនសុខសบายអត់មានប្រទេសណាហ៊ានមើងងាយយើងទេអត់មានប្រទេសណាហ៊ានមើងងាយយើងទេបើចង់ឲ្យយើងត្រូវរួមគ្នាការផ្លាស់ប្ដូរត្រូវតែមានចឹងហ្មងយើងត្រូវតែមានចឹងហ្មងតែមានណាឡើងវិញលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសនឹងហើយចឹងហើយបងក៏សូមជម្រាបលាជាពិសេសទៅដល់បងប្អូនដែលគាំទ្របពាជនណាសិនជាបងប្អូន ពិតប្រកបជាស្រឡាញ់ជាតិខ្មែរមែនបងប្អូនតែតែចូលរួមគ្រប់គ្រងចលនាជាតិតស៊ូពីព្រោះចលនាជាតិតស៊ូនឹងមិនមែនធ្វើដើម្បីបបប្រឆាំងបបអីទេគឺថាដើម្បីធ្វើជាតិធ្វើដើម្បីជួយជាតិខ្មែរជួយជាតិខ្មែរមិនមែនជួយតែបងប្អូនពីព្រោះបងប្អូនភាគច្រើនដែលគ្រប់គ្រងបបប្រឆាំងបបជាជនដែលរស់នៅដល់វេទនីដែលរស់នៅគ្មានការហូបចុកគ្រប់គ្រាន់ដែលរស់នៅក្រោមសម្ពាធតកូលហ៊ុនគឺថាបងប្អូនមិនបានជ្រើសទេ ហើយទាហានដែលគ្រប់គ្រងទាហានអត់ចាំទាហានអ្នកគ្រប់គ្រងបពាជនអត់ពីបាទជើងដល់ចុងក្បាលណាមកផ្ទះវិញគេដល់ផ្ទះចោលគេរើផ្ទះចោលគេដូចថាមិនមែនតែបពប្រឆាំងទេដែលរងគ្រោះដោយសារទកូលហ៊ុននេះគេថាទាំងបពាជនសូម្បីតែអុកញ៉ាអុកញ៉ាណាដែលហ៊ុនសែនគេថាអានេះគេហៅមេមន់ណាមេមន់ណាចាស់ប៉ាអីកើតពងលែងបានហើយខ្ញុំសែនកាប់ស៊ីហើយដូចលីសារ៉េស្អីហ្នឹងណា ដូចបានប្រមាណអង្គការប្រមាណនេះគេមកថាប្រសិនបើជាមានលទ្ធិប្រជាធិបតេយ្យទៅតាមទៅហ៊ុនសែនអត់មានបងប្អូនគេថានៅក្នុងសុខសាលអត់មានការភ័យខ្លាចដោយជួនណាមកមលុបផ្ទះមកអីបានតាមចិត្តដូចសប្តាហ៍ទេសប្តាហ៍បងប្អូនខ្លះមានផ្លង់ដីហ្នឹងហើយអាលោកធំមកថាអត់ទេផ្លង់ដីហើយផ្លង់ដីបែកហើយយើងទៅបាត់វាមានការឈឺចាប់គ្រប់ទីកន្លែងបងប្អូនដូច្នេះហើយសូម្បីតែបងប្អូនដែរ ប៉ាប៊ីជិនគាត់ប៉ាប៊ីជិនគាត់គ្រប់ប៉ាប៊ីជិនគាត់ក៏គេមិនខ្វល់ដែរគឺបបគាត់មានសូម្បីតែអុកញ៉ាដែលធ្វើខ្លោះពងឲ្យហ៊ុនសែនស៊ីដល់ពេលពងលែងកើតហ៊ុនសែនកាប់ស៊ីចម្រុយគេថាមានតែលទ្ធិប្រជាធិបតេយ្យប៉ុណ្ណោះដែលអាចធ្វើឲ្យបងប្អូនរស់នៅដោយសុខសាន្តបានដោយមិនភ័យខ្លាចគេមកប្លន់ផ្ទះគេមកប្លន់ទ្រព្យសម្បត្តិអីដូចសព្វថ្ងៃបាទអរគុណបងប្អូនសូមសុខសាន្តយេតាហើយខ្ញុំសូមប
bằng hai âm bây giờ trong bằng hai ơi thà bảo sân kỳ dương miền cao phạc đầu mê việc bằng hai ta chứ cả đất nó mùi đại miền bài lực thịp chứa thập tay miền sức và phô rõ miền sức bình linh không ca cho luôn bởi tranh mặt tệ mình mến đưa ra ngay bằng phổn khởi nhé nhớ anh tích cục cho vạ cùng riêng cầm hai thơ bạm là hốt miền đó sầm lặng đào dụng cho vật tiền
ដែលវាបោកប្រាស់បងប្អូនសពខែថាអូប្រទេសខ្មែរគឺជាប្រទេសលទ្ធិប្រជាធិបតេយ្យសេរីពហុបកមេដឹកនាំត្រូវការចេញពីការបោះឆ្នោតតែការពិតជាក់ស្ដែងអត់ទេសពថ្ងៃប្រទេសខ្មែរដឹកនាំបែបមជ្ឈាកុម្មុយនីស្តលេខការរបស់ត្រកូលហ៊ុនមិនមែនលទ្ធិប្រជាធិបតេយ្យសេរីពហុបកមេដឹកនាំការចេញពីសម្លេងឆ្នោតប្រជាអត់ទេតែបើយើងមានរដ្ឋាភិបាលមួយ ដែលជាគិតគូអំពីប្រទេសជាតិគិតគូអំពីផលប្រយោជន៍ពលរដ្ឋគឺគួយគិតថាសពអាយ៉ាងធ្វើមិនណែឲ្យពលរដ្ឋអញមានកាងារធ្វើក្នុងស្រុកណាពេលធ្វើឲ្យខុសប៉ះពាល់ផលប្រយោជន៍ជាតិប៉ះពាល់ផលប្រយោជន៍ពលរដ្ឋគេហ៊ានទទួលខុសត្រូវគេមិនចេញមកគម្រាមកំហែងអត់ចេះខុសដាក់គុកដាក់ច្បាប់អាចជឿគេហើយណាវាជឿគេឡើងឡាយជាសាធារណៈហើយវាចេញជាស្រ័យថាវាជនរងគ្រោះ ត្រូវក្មេងញញត្រូវក្មេងឌីលតាមពិតវាថោកទាបក្បាលកញ្ចាស់អាយុ70ឆ្នាំហើយហ្នឹងណាវាជេរគេហើយវាចោតគេថោកទាបមែនថោកទាបបងចង់ការចូលរួមជាមួយចលនាជាតិតស៊ូគឺមានសារៈសំខាន់ណាស់បងប្អូនបងប្អូនកំពុងតែជួយខ្លួនឯងផ្លាស់ប្ដូរខ្លួនឯងឲ្យទៅជាណាមានជីវិតមួយរស់នៅដោយសុខសន្តិភាពរស់នៅមានសេរីភាពពេញលេញផ្លាស់ប្ដូរជីវភាពរស់នៅជួបជុំក្រុមគ្រួសារអ្នកណាមួយដែលមិនចង់រស់នៅជួបជុំក្រុមគ្រួសារខ្ញុំសួរបងប
ຈັ່ງເນື້ອເລື້ອຍປອດປາສຕຶກການໃນສົກເກເຕໂຕບາດປະຂາຍປະມາກໄດ້ມັນສະໝາຮູ້ໃນຈົບຈົມກົມຄູສາເຕປະເທດຫມົດແລະມີການອະພິວັດຈື່ລືນຄືຈະປະເທດແລະປົວຮອດມີການງຽທົວໃນក្នុងສົກມີຈີບະພິຮູ້ໃນສໍາລົມປະຈັ່ງການພາດປະດໍຍັງໄຕຕາມີນມັນແມ່ນໂດຍອາຈາວພິທິມັນແມ່ນໂດຍອາຈາວຊິກຣຸຍມາອະກິບັນອາສໍາລາມຫຸນຊັນແລະເວນິໄຍຖ້າ เนี่ยได้ประจัญมติเนี่ยได้ไอ้นั้นคือជាពួកអីភាវរៈកគឺចង់ផ្ដួលរំលំរដ្ឋាភិបាលប្រចាំងហើយផ្លាស់ប្ដូរទៅកុំថាប្រទេសនឹងប្រទេសប្រកាន់យកលទ្ធិប្រជាធិបតេយ្យអាក្បត់ជាតិហ៊ុនសែនអញខ្ពើមសំដីហែងណាដូចមកអាថោកទៀបប្រទេសដឹកនាំបែបផ្ដាច់ការសពវិដាមបោកប្រាស់គេថាប្រទេសនឹងគឺជាប្រទេសបែបវិញលទ្ធិប្រជាធិបតេយ្យដូចមកអាប្រទេសប្រទេសសន្តានឆ្កែដោះស្រាយតែរឿងឆ្កែ นายบอกจอมบอกสมประธานติดแต่เปียแต่ฮุนเซนนิยายต่างๆคือท่าสมได้ฮุนเซนละอ๋อนะสับที่บุรุษละก็มันไปอ๋อเคยจำไอ้สับไม่บอกบอกยาสมได้กี่ทางสับแต่เพียบซีซีนั่นไงบอกจอมยี่ยากี่ทางสับแต่เพียบประเทศไทยหนึ่งเพียบชาวพิพันธ์หาสับที่พิพันธ์ว่าพิพันธ์คล้ายจะจีนมีอะไรนะอันกี้ยี่ไปไอ้มาเยอะแหละบอกจอมยี่เพียบละมันยี่อะไรอะไรใส่ใส่ใส่ใหญ่ก็ที่มาไอ้กี่บอกประเทศเปิดตามาหรือรับไอ้มันนะ គេលើកឡើងតែពីរឿងទៅអនាគតដែលមិនទាន់មានអារឿងឡើងគាត់និយាយថាអនាគតពួកអនាគតវាអត់មានប្រតែគេចេះតែនិយាយថាគេនិយាយប៉ោកប៉ុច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 
ចង់រស់នៅចង់បានជីវភាពដោយបរិបូរណ៍រស់នៅដោយសុខស្ងាត់រស់នៅដោយមានសន្តិភាពពិតខ្ញុំចង់និយាយសន្តិភាពពិតមិនត្រឹមតែសន្តិភាពផ្លូវកាយទេតែសន្តិភាពផ្លូវចិត្តទេតតែផ្លាស់ប្ដូររបបប្រជាជនហើយបើចង់ផ្លាស់ប្ដូររបបប្រជាជនបានតតែគ្រប់គ្រងចលនាជាតិតស៊ូទើបអាចផ្លាស់ប្ដូររបបប្រជានេះបានបាទ អរគុណមកងើបឡើងអ្នកបងប្អូនមកជាពលរដ្ឋខ្មែរណាបងងើបឡើងដើម្បីយើងចូលរួមគ្រប់តរចលនាជាតិតស៊ូចាក់បងប្អូនងើបឡើងអរគុណដើម្បីការផ្លាស់ប្ដូរមួយពិតប្រកបនៅក្នុងប្រទេសកម្ពុជាអូក្បាលអាជុនផ្ដាច់ការទម្លាក់ចុះពិសេសអាតកូនហ្នឹងហ្មងអូក្បាលដល់អើប៉ាអើជាតិចាហ្នឹងហើយអបអំអូចូលមកឲ្យបង អ្នកខ្ញុំមកយើងមើលខមមិនដល់ការដែរមើលខ្លួនខ្ញុំការដែរអានេះគឺជាសំណានថោករបស់អាម៉ណៃតដែលយើងកើតមានក្រុមអំអំអំដើម្បីចូលមករំខានយើងអញ្ចឹងណាប៉ុន្តែយើងក៏អត់ចុះញោមដែរណាយើងអត់ចុះញោមជាមួយពួកអាត្រកោឈាមថោកណាអាត្រកោដេរឆាននឹងទេអាត្រកោក្បត់ជាតិអាអើកាត់កោះត្រល់ឲ្យទៅយួនឥឡូវអាកូនកាត់កោះគុតឲ្យទៅថៃអាក្បត់ជាតិ អាក្បត់ជាតិគ្មានពេលកំណត់អាក្បត់ជាតិតសណ្ដានឲ្យតាពួយអាត្រកោហ៊ុនសែនហ្នឹងពួយអាក្បត់ជាតិ
nâng có chong chạp ram chăng xong ram nhà tôi vinh hay công chia riêng prape anh con ấy thấy cha là cam con chân hãy như mau bằng bay trong công ty tu tu mới ca ไปบ่ยังบ่รวมเลียบ่รับจบใจบําใบ้ญารวมเลียฟุนสปัจบ่ตอบไปฟุนสปัจมาสังครูจิตณบ่ตอบบ่ตอบใส่เก้เนี่ยยุทธศาสตร์ไว้ขมิ้งอ้ายอ้ายอาประเทศประสิทธิภาพสันดานฉกายอ้ายอ้ายอ้ายกันจ้าอ้าเท่าตีบําบ่ให้มาต่อตั้งเทียมประสิทธิภาพอำนาจประเทศ 1 ตรงมูล ให้อ้ายมีอนาคตสถาปนิกเด้พวกយើងเติบតែបង្កើតថ្មីឡើងហើយអ្នកណាចង់ទៀមទាថានឹងទៀតរបស់គណៈបកប្រជាជនទៅយកទៅណាបើអាមួយយកទៅម្នាក់ឯងនោះទូទាត់អ្នកស្កាបច្ចុប្បន្នគឺថ្មីស្រឡាងផេកថ្មីឈ្មោះថ្មីអត់ពាក់ព័ន្ធជាមួយអ្នកណាទាំងអស់គឺនៅកម្មសិទ្ធិពួកយើងទាំង 5 អ្នកនឹងអាចចង់មកទៀមទាស្ថាបនិកអីហេសបងចង់បញ្ជាក់បងចង់ប្រាប់ចេះហ៊ុនសែនសរថាខំអាដូចឆ្កែហ៊ុនคำคำคำอาจจะได้ตะเปิ้ลคำซ้ายตุ้นซีสัวตะเปิ้ลปะตุ้นตุ้นดาสกาเกสบานคำสัวแล้วตะตะบะทุ้ยบ่ได้หุ่นคำตะบะทุ้ยนะตุ้นตุ้นดาสกาบ่เยอะเลยไอ้นะญมเคยบองบองไปใส่กอดเซสำเนมวยบ่ฮ้อญมปิ้งจัดแม่น ไอ้น่ะខ្ញុំខឿនបងបងវិស័យគាត់សេសំឡេងមួយបង្ហោះខ្ញុំពេញចិត្តមែនតើគាត់ថាឯងតែកលោកប្រៃបានហើយសុបាយចិត្តតែតែប៉ះចំលោកអ្នកសកាឲ្យភពលោកគាត់ទៅតែមានមកពេញចិត្តអត់មែនតើអាលោកទៅបានសាច់ប្រុសហ៎ឯងគឺអត់ចិត្តឯងតែអូនតែអាលោកសើអាលោកអាចទៅបានវាចំទៅយល់អាលោកប្រៃមិនមែនតែមានតម្លៃយើងបំផៃវាបញ្ចេញសំឡេងស្អីរបស់សូហ្វីនិយាយជាមួយវាគឺថាវាតាក់បានគ្រប់យ៉ាងណាអានោះក៏ដៅណាបងក៏ទៅចឹ
ជយោអាចខ្ញុំថតគ្រួយមកបាញ់អាសម្រាប់ហ៊ុនសែនអាចទៅជួយអូនបងសុំលើកបងសុំលើកកាលដៃអូនសូហ្វីទេពីព្រោះមានគេចោទយើងច្រើនណាស់ទាំងទូទុំអ្នកស្កាទាំងបងយល់គេថាហៅទៅវិញបានជាបងមិនបាយសូហ្វីអានេះអត់ស៊ីមស៊ីបងបាយខ្ទិចបងសូមបញ្ជាក់ថ្ងៃនេះម្ដងទៀតបងសុំនិយាយព្រោះមនុស្សខ្លះគេថាចង់បញ្យល់យ៉ាងមិនក៏មិនស្ដាប់ដែរខ្ញុំសូមបញ្ជាក់ថា អ្នកដែលចុះចូលកន្លងមកមានអ្នកខ្លះចូលស្រាប់ស្ងៀមយើងក៏ដែរបាយដែរខ្ញុំស្ទីហើយវានារឿងឯងឆៃប្រមាណដែរយើងដែរបាយប្រហាទេអត់ទេយើងអត់ដែរបាយប្រហាជន់ណាដែលចុះចូលទៅចុះចូលហើយទៅស្ងៀមស្ងាត់ណាតែគម្រាមកំហែងតែគេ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 គ
គាត់បានគាត់ហើយនោះលហេតុដោយសារគាត់គេពន្យាជំរាបអាក្រាតលីដើម្បីបំបាក់គាត់ដើម្បីកំតិចគាត់ហ្នឹងគេថាមកពីគាត់ដោយអូនបានយាយមិញហ្នឹងមកពីអូនសូហ្វីមិនព្រមឡាយវីដេអូជេលោកសំស៊ីមិនព្រមឡាយវីដេអូចុះចូលគេមិនព្រមឡាយវីដេអូវាកំតិចជាពិសេសកំតិចទូទុំអ្នកស្កោតគាត់ម្ដងហ្នឹងខ្លាំងគេថាចុះឲ្យអូនសូហ្វីឡាយវីដេអូបាយបហាទូទុំអ្នកស្កោតកំតែអូនសូហ្វីគាត់មានគាត់ឆាត់តែគាត់ច្បាស់មានគាត់ក៏នឹង
ແລະຊາພຽມສິນກັດກໍຍືມມັນໄວແດ່
បងប្អូនចង់ចាំគំជឿសំបីបងប្រុសរបស់នាងសុខាហ៊ីស្អីនោះគឺថានាងសុខាហ៊ីគឺថាជាមនុស្សចំពោះបងមនុស្សចង់ឡៃជាតិបងចេញមុខការពារតាអាខលខូចចេញមុខការពារអាស្គីលចេញមុខការយឹមសិនដនដឹងថាអាស្គីលវាយវត្តព្រំស្រីវាយអីហើយតែចេញមុខការពារអាស្គីលនេះនាងមិនសិនមិនសំទោសនាងមិនសិននៅក្បែរគេថាបីព្រៀងរាប់មួយទៅសំអត់អរគុណចង់ ហើយអាចពួកអំអំអូវាថាជេវាថាយើងបំពុលហើយដឹងអញ្ចឹងប្រាប់ហែងណាអញ្ចឹងថាពួកហែងប្រើម៉ាស៊ីនចុចអ្នកដែលបំពុលសង្គមសពថ្ងៃគឺក្ដួយម៉ាក់អគិបញ្ញាសម្រាប់ហ៊ុនសែនអាប្រជាប្រតិភិសន្តានឆ្កែដោះស្រាយតែបញ្ហាឆ្កែអាមួយនៅបំពុលសង្គមរឿងប្រទេសជាតិរឿងពលរដ្ឋរងគ្រោះប្រជាកសិករផលិតទៅផលិតផលបានកសិកម្មមិនថាកសិកម្មឬឧស្សាហកម្មបានអត់មានទីផ្សារ មងងាយមងងាយទំនិញបរទេសចូលមកវាយលុកបំផ្លាញសុខភាពពលរដ្ឋវាអត់គិតគូទេអញធ្វើមិនខ្ញុំគំនិតអាអ្នកសកាយបានអញធ្វើមិនខ្ញុំបំបាក់វាបាននៅតែប្រាប់អាចុញម្លាយនោះដែលវាកំពុងបំផ្លាញសង្គមទៅប្រាប់អាឈាមថោកហ្នឹងក្នុងនាមជាមេដឹកនាំហើយតួនាទីឋានៈធំណាស់មិនមែនតូចទេណាប្រធានប្រឹក្សាសភានាយករដ្ឋមន្ត្រីក៏គុតត្រូវថៃគេប្រកាសយ៉ាងពឹងទ្រូងគេរបស់ថៃ ចុះសង្ងំបាត់ក្បាលចុញម្រាយតាំងពីអ្នកឲ្យកូនតាណាមិនចេញមកណាដើម្បីធ្វើការតវ៉ាតំបន់នឹងគឺតំបន់អីគេហៅតំបន់សត្រួតស៊ីគ្នាມັນអាចប្រកាសថាជាកម្មសិទ្ធិរបស់ថៃបានទេហេតុអីក៏ឯងបាត់ក្បាលមកអត់ឃើញចេញមកប្រកាសតំបន់ព្រះវិហារខេត្តព្រះវិហារតំបន់ CLV បោកកហកពលរដ្ឋថាដកខ្លួនចេញហើយតែទីបំផុតចេញមកប្រកាសគម្រោងអភិវឌ្ឍនៅតែបន្តធម្មតា គ្រួយមកឈាមថោកផលប្រយោជន៍ជាអត់គិតគូទេទីបំផុតយកពេលវេលាមកគិតគូអំពីផែនការកំទេចទូទួមអ្នកសកាបានន័យហែងអកំសាវាមិនសមជាមេដឹកនាំទេគាត់តែពួកអញហ្នឹងខ្ញុំអស់ចាតែប្រាំអ្នកទេហែងប្រើផែនការហែងប្រើកូនចៅហែងមកកំទេចមិនធម្មតាអីណាហែងជាមេដឹកនាំប្រទេសមួយណាហែងគិតប្រើពេលវេលាដើម្បីប្រើគ្រប់វិធីដើម្បីកំចាត់ ស៊ូស៊ូបងប្អូនខ្មែរអ្នកប្រជាធិបតេយ្យយើងស៊ូទាំងអស់គ្នាដើម្បីការផ្លាស់ប្ដូរមួយយ៉ាងប្រកបយើងចូលរួមទាំងអស់គ្នាដើម្បីកំទេចអូក្បាលអាចជួយប្រកាសតម្លាភាពចុះចលនាជាតិណាស់ចលនាជាតិតស៊ូគឺជាក្តីសង្ឃឹមរបស់បងប្អូនប្រជាពលរដ្ឋខ្មែរអ្នកប្រជាធិបតេយ្យដើម្បីការផ្លាស់ប្ដូរមួយប្រកបប្រាប់ប្រាប់ ว่าไอ้ตุ้มสักไม่ได้กับปงไพน่ะก่อนตัวตัวเนี่ยสกาพรำเนี่ยเดือดคลายปนหนึ่งให้ต้มร่วมกำลังสามัคคีบ้องป้อประชาชนปูรถขมายออกเนี่ยตาอากำสะนั่งเดือดคลายปนหน้าบ้องป้องกันเมื่อไหร่ตาพรำเนี่ยนะตัวตัวสมเลนเนี่ยสกาขมายอมตะแต่พรำเนี่ยอากำสะนั่งเดือดไพเด็กใบใบโนมันนู่นเชื่อมวัวจอบหลอดมาม้าวัวมาดองมาม้าวัวมาดองต้มร่วมกำลังสามัคคีบ้องขมายครบตื้อตี តាអាប្រធានប្រតិភិសន្តានស្កាយអាគួសម្រាប់នឹងវាវាខ្លាចក្នុងកម្រិតណាចូលរួមអស់គ្នាបងប្អូនចូលរួមគាំទ្រចលនាជាតិតស៊ូអូក្បាលអាជនប្រជាតំលាក់ចុះស្ដារប្រទេសយើងឲ្យមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដធ្វើឲ្យប្រទេសយើងមានសុខសន្តិភាពការរស់នៅរបស់ពលរដ្ឋខ្មែរមានភាពថ្លៃថ្នូរចូលរួមបងប្អូនកុំភ្លេចចលនាជាតិតស៊ូជ័យយោលោកសេយូន យីបានល្អឡូនបកកំប្រូនបើបងប្អូនចង់រស់នៅក្នុងសុខសាន្តដែលមានសន្តិភាពពិតយើងត្រូវតែផ្លាស់ប្ដូររបបប្រកាសចោលបើចង់ផ្លាស់ប្ដូររបបប្រកាសចោលបានក៏តែគ្រប់គ្រងចលនាជាតិតស៊ូគ្រប់បកគឺថាបោះលុយ30បានប្រើពីគ្រានោះល្អណាស់ដោះឲ្យប៉ាចេញវាអាចទៀតបាត់អូនសុំទោសបងទៅបងសុំពីគ្រានឹងល្អបងសុំទៅមុនសុំទៅមុន ដោះអើប៉ះពាក់អាជាតិចូលទៅអស់គ្នាគាត់ដល់បីជាតិយើងចូលរួមគាំទ្រចលនាជាតិតស៊ូបងប្អូនបងសុំជួយបងប្អូនចូលរួមគាំទ្រចលនាជាតិតស៊ូបងប្អូនបងសុំជួយបងប្អូនចូលរួមគាំទ្រចលនាជាតិតស៊ូបងប្អូនបងសុំជួយបងប្អូនចូលរួមគាំទ្រចលនាជាតិតស៊ូបងប្អូនបងសុំជួយបងប្អូនចូលរួមគាំទ្រចលនាជាតិតស៊ូបងប្អូនបងសុំជួយបងប្អូនចូលរួមគាំទ្រចលនាជាតិតស៊ូបងប្អូនបងសុំជួយបងប្អូនចូលរួមគាំទ្រចលនាជាតិតស៊ូបងប្អូ
nâng phê ấy á ná tổ bóng vi chạp đại vi phê nâng tu được tu xâm lê mẹ xa ká khmai ám ạ tạ của ạ pram nẹ nẹ bán ấy bỏ xa bay anh vui liếc tử đang bị ca bớt nó ẩm bớt thao tiếp rồi anh
bà chẳng à con chơi chơi là cam cầm tích bụi việt ban chỉ làm thâu mai hành chỉ làm thâu mai à hành à cút nâng sầm lấp rồi chưa bồi loạn cút nâng ổn nát nát à qua tiệt ừ là nãy nhung nhung có đây hãy hãy cho xu hơn sai nữa